ព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2024អាយ៉ដមខូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានដឹកនាំមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានចុះពិនិត្យមើលការងារបង្កកានផលរបស់ប្រជាកសិករនិងសមិទ្ធផលនានានៅភូមិផ្ទះកឃុំអនុវលស្រុកកណ្ដៀងរួមមានផ្លូវថ្នល់ស្ពានទំនប់បង្ហៀនិងប្រព័ន្ធទ្រីសាសមួយចំនួនទៀតដែលជាអំណោយរបស់រាជរដ្ឋាភិបាលក្រុមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបន្តវេននាពេលបច្ចុប្បន្ននេះឯកឧត្តមខូរីដាបានសម្ដែងទឹកចិត្តសប្បាយរីករាយដោយបានឃើញទីជនបទដែលមិនធ្លាប់មានពីមុនមកប្រែក្លាយមកជាមានអ្វីៗគ្រប់យ៉ាងដូចជាប្រណៃទឹកខ្វាត់ខ្វែងទំនប់បង្ហៀស្ពានថ្មនិងផ្លូវគ្រួសក្រហមភ្ជាប់ពីភូមិមួយទៅភូមិមួយដែលយើងទាំងអស់គ្នាពីមុនមកនឹកស្មានមិនដល់ឯកឧត្តមចាប់អារម្មណ៍ទៀតថានៅពេលសមិទ្ធផលទាំងអស់នេះកើតមានហើយជីវភាពរបស់បងប្អូនប្រជាពលរដ្ឋមានការប្រែប្រួលជាលំដាប់តាមរយៈការងារបង្កកានផលស្រូវដាំដំណាំចិញ្ចឹមសត្វនិងប្រកបមុខរបរផ្សេងៗទៀតប្រជាពលរដ្ឋមានផ្ទះសម្បែងសមរម្យមានម៉ូតូឡានត្រាក់ទ័រម៉ាស៊ីនបោកម៉ាស៊ីនច្រូតនិងសម្ភារៈប្រើប្រាស់ទំនើបទំនើបមិនចាញ់អ្នកនៅទីប្រជុំជនខេត្តប៉ុន្មាននោះទេបងប្អូនប្រជាពលរដ្ឋនៅភូមិផ្ទះកឃុំអនុវលស្រុកកណ្ដៀងបានសម្ដែងទឹកចិត្តសប្បាយរីករាយនៅពេលទទួលបានសមិទ្ធផលរបស់រាជរដ្ឋាភិបាលពិសេសមានភាពកក់ក្ដៅពេលដែលបានឃើញឯកឧត្តមអភិបាលខេត្តចុះមកដល់មូលដ្ឋានផ្ទាល់នាពេលនេះសូមបញ្ជាក់ថានាថ្ងៃដដែលនោះឯកឧត្តមខូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់រួមជាមួយប្រធានមន្ទីរអង្គភាពជំនាញទាំងអស់បានបន្តដំណើរទៅពិនិត្យមើលសមិទ្ធផលនិងការងារបង្កកានផលបងប្អូនប្រជាពលរដ្ឋនៅឃុំស្រែស្ដុកនិងឃុំមួយចំនួនទៀតនៅស្រុកអាកានផងដែរ។